ok នេះគឺជាខេសដែលខ្ញុំទុំរៀបថ្មីដែលប្រើ VGA ប្រភេទជា NVIDIA 1063G Dual Warranty ពីក្រុមហ៊ុន ASUS 3 ឆ្នាំខេស Inwin ដែល Corporate ជាមួយនឹង ASUS ធ្វើពួកអាស្លាប់សัตว์កងានហ្នឹងហើយជាមួយនឹង board ក៏ប្រើប្រភេទពួកធ្វើ ASUS អាស្លាប់ស្អីអាស្លាប់ចាប់ខេសខប់ខេសខប់ណែមានភ្លើងមានអីហើយខេសហ្នឹងគឺពណ៌ប៉ារ៉ាតែម្ដងនៅលើមាន USB 3.2 port ដែលយើងអាចប្រើបានទាំងអស់តែម្ដងអូខេតម្លៃត្រឹមតែ$690តែប៉ុណ្ណោះណោះឈុតនេះគឺជាឈុតពិសេសបំផុតខ្ញុំមានត្រឹមតែ15គ្រាប់តែប៉ុណ្ណោះហើយខ្ញុំរៀបហើយទាំងអស់លោកអ្នកអាចមកគឺស្រឡាញ់ពេញចិត្តយកទៅស្រឡាញ់ពេញចិត្តយកទៅតែម្ដងហើយភ្លើងគឺខ្ញុំរៀបហើយមកកំ plei គឺយើងបញ្ជាតេឡេយ៉ាងហ្មងជាតេឡេជាអីយ៉ាងហ្មងភ្លើងអូខេខែនេះគឺកញ្ចក់ហើយកញ្ចក់ហ្នឹងគឺវាមានរូបប៉ារ៉ាឆ្នោតនៅហ្នឹងភ្លើងមកខប់ទាំងអស់គឺ warranty ពី ASUS តែម្ដង warranty ពីក្រុមហ៊ុន ASUS តែម្ដងដូចជា VGA 3 ឆ្នាំ CPU 1 ឆ្នាំ board 3 ឆ្នាំ HD 1 ឆ្នាំ RAM 1 ឆ្នាំ RAM ក៏ RGB ដែរលើកហ្នឹងគឺ RGB មួយឈុតតែម្ដងអាចមកទិញបាននៅកន្លែងខ្ញុំបានស្ដាច់ហ្គេមតម្លៃត្រឹមតែអានេះខ្ញុំតែប្រភេទហ្គេម Assassin នេះ Assassin ឥឡូវយើងមើលពីហ្គេមវិញឃើញវា smooth ឥតខ្ចង់smooth អានេះខ្ញុំតេស្តជា game Assassin Origin ដែលវា smooth ឥតខ្ចោះតែម្ដងប្រភេទ VGA 1063G Dual របស់ក្រុមហ៊ុន ASUS ហើយជាមួយនឹង monitor 22 inch ពី ASUS តម្លៃត្រឹមតែ$145តែប៉ុណ្ណោះយើងនឹងបាន warranty ពី ASUS រហូតដល់3ឆ្នាំយើងមិនបាច់ទៅទិញពួក monitor ទៅជូដែល warranty ត្រឹមតែពី1ខែទៅដល់3ខែហើយតម្លៃប្រហាក់ប្រហែលតែនឹងដែរនឹងខុសគ្នាបន្តិចបន្តួចហើយយើងយកលុយទៅបន្ថយជាមួយនឹងរបស់ដែល warranty តិចតួចយើងប្រើមកបន្តិចអាចមានបញ្ហាទៅខ្ញុំឧទាហរណ៍ទេតែបើយើងថាស្រឡាញ់ទៅជូក៏យើងស្រឡាញ់ទៅវាមិនមានបញ្ហាអីទេតែបើយើងគិតពីការ warranty និងគុណភាពបច្ចេកវិទ្យាស៊េរីថ្មីដែលយើងប្រើបច្ចេកវិទ្យាថ្មីនិងសំខាន់បំផុតគឺ warranty យើងអាចងាកមកមើលថ្មីវិញតែម្ដងទៅតម្លៃវាប្រហាក់ប្រហែលគ្នានឹងហើយមើលដើមឡើងហួននិស័យហើយមិនមែនជា brand ចិនទេណា ASUS អូខេ ASUS warranty ពីក្រុមហ៊ុនត្រឹមត្រូវតែម្ដងឲ្យតែទិញម៉ាស៊ីនពីស្ដាច់ហ្គេមគឺទទួលការខុសត្រូវពីក្រុមហ៊ុន ASUS តែម្ដងខេសដែលមានពណ៌ប៉ារ៉ានេះខ្ញុំប្រាប់នៅខាងក្រោយវាកុំភ្លើងបាញ់ខ្យល់ក្តៅចេញទៅក្រៅហ្នឹងត្រឹមតែ$690តែប៉ុណ្ណោះហើយបើយើងថា690រៀងថ្លៃពេកខ្ញុំមានម៉ាស៊ីនដូចអញ្ចឹងដែរតែប្រភេទជាពណ៌ខ្មៅសុទ្ធវិញពណ៌ខ្មៅអញ្ចឹងទាំងអស់ដកអាភ្លើងនេះចេញដកអីចឹងទៅតែអាភ្លើងទាំងហាងនៅមានដកតែអាភ្លើងហ្នឹងហើយនឹងពណ៌ធម្មតាដែលវាអត់មានកលេកាឡាអញ្ចឹងពណ៌ធម្មតា$670 $670យើងបានរហូតដល់ CPU i3 ចំនួនទី8 RAM 8GB HD មកទេហើយប្រើ VGA 1063G Dual របស់ ASUS warranty 3 ឆ្នាំយើងគិតមើលយើងមានអីត្រូវតែរៀបអាចាស់យកមកបច្ចេកវិ
chia cha viết của bạn phở dương phở này bọc hết USB bay cho làm của man port nè USB bay cho phèm của mối port bột nó lơ bôi tiết copy lươn khăn nè dương dạ cái pi này nhưng mà đong tiết nó ok ok lấy nhóm của miền mai thì bot fan tích RGB là miền phương rốt tam sầm lên tam ấy của miền này nè khi bot nó mà pay pi mai đi phèm đó khóc tên mà chốt nó tới free tặng nó mai oi môi tiết đó mà chốt như tha đôi chẳng môn tơ để anh phải môi ở cay môn tơ mỗi sai phèm bộ này on bảy muốn nói ok nhưng mà chốt hay lần lôi chơi mai đấy nhưng tao ổ mà tắt ổ thì cho men tắt này tắt đấy tắt đôi tôi thôi ra môi tên là nâng tay hay lụa to ra nâng tên tao làm khó đi bỏ đàn chân ban tại bữa là chu mau bị sọc kê đến con ấy lột môi ơi cả nhà môi ơi cất lăng với mà đong tiết này mây và chạy chia xử lý mây dương tình tinh cha do mau với tình ý hay giờ mới pi vô mà xe pin đâu lại nhóm nó gồm một bạn đây chứ một bạn mấy nó ok à lưu dương xài chẳng nè khe còn mua rồi $1,000 ok